ជំរាបជូនមកពេញប្រមួយឆ្នាំកំពុងមិនចិត្តស្ថានតំនឹងចិត្តសភីមកលោកពុកស្ដៅគុំព្រឹកកាន់ស្រុកពីប្រុសខេត្តព្រៃវែងកាលពីគុនចុងក្រោយជាមួយកលកោវិក្រែនផលិតផលសមាបន្ទុកក្នុងទឹកទី3កំពុងតែធ្វើការថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូគ្រូបងប្អូនលោកស្រីសសមាលីនិងលោកគ្រូដុនរដ្ឋាសំណើផលិតអន្តរជាតិសសមាលីគុណខ្មែរ លោកស្រីនេះកញ្ញាក៏សូមស្វាគមន៍វត្តមានកលកោបងប្អូនមកពីព្រះរាជាណាចក្រកម្ពុជាមានលោកឧត្តមបាទទីកាយជាប្រធានទីធានាបរិយាកលកោបងប្អូនជឿបាទទីមានអាយុ23ឆ្នាំកម្ពស់1.76មួយដូចគ្នា Ya, yeah,